សួស្តីអ្នកទាំងអស់គ្នាបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំបាទអ្នកទាំងអស់គ្នាជាមួយនឹងការបដូរលុយលេខ smartphone ទៅឲ្យលេខមួយទៀតបាទសម្រាប់ប្រព័ន្ធ smartphone ណាបាទអូខេអញ្ចឹងមុនខ្ញុំបង្ហាញសូមអ្នកទាំងអស់គ្នាជួយធ្វើការ follow page channel របស់ខ្ញុំបាទម្នាក់មួយផងហើយនឹង share វីដេអូនេះមួយដើម្បីជាការចែករំលែកណាទៅដល់អ្នកផ្សេងទៀតឲ្យគាត់បានយល់ផងអូខេឥឡូវខ្ញុំអរខានពេលយូរយើងចូលទៅទស្សនាដល់គ្នាណាបាទចឹងក្នុងការបដូរលុយទៅឲ្យលេខមួយទៀតជាប្រចាំខែសម្រាប់លេខ smartphone ប្រព័ន្ធ smartphone ណាបាទចឹងជំហានដំបូងយើងត្រូវតែបញ្ចូលទឹកប្រាក់6ដុល្លារសិនបាទហើយលេខកូដក្នុងការបដូរទៅឲ្យហ្នឹងគឺអ្នកទាំងអស់គ្នាជួយផ្កាយ15 35ផ្កាយបាទ08 894 31 955បាទផ្កាយយើងដាក់លេខទូរស័ព្ទដែលយើងចង់ធ្វើការដូរទៅឲ្យណាបាទផ្កាយ1535ផ្កាយបាទលេខទូរស័ព្ទផ្កាយហើយយើងដាក់លេខ60ហើយជាត្រង់ជ្រូកបាទតែប៉ុណ្ណឹងរួចជាការស្រេចណាអញ្ចឹងនេះជាលេខកូដក្នុងការបដូរលុយទៅឲ្យលេខមួយទៀតសម្រាប់ប្រព័ន្ធ smartphone បាទអញ្ចឹងយើងបដូរលុយរបៀបនេះគឺយើងទទួលបាននៅ 60G លេខម្ខាងទៀតណា 60G សម្រាប់ប្រើលើអ៊ីនធឺណិតហើយនឹង100នាទីសំទុះហើយនឹង150នាទីនិង150សាបាទសម្រាប់ការ call ហើយនឹងការផ្ញើសារហើយចំពោះការឆែកទៅប្រាក់វិញគឺងាយស្រួលទេណាអូខេអ្នកទាំងអស់គ្នាអាចជួយឆែកតាមផ្កាយ12.01ត្រង់ជ្រូកប៉ុណ្ណឹងរួចជាការស្រេចណាបាទហើយចំពោះលេខកូដបដូរទៅឲ្យដូចខ្ញុំបញ្ជាក់មុនហ្នឹងចឹងឥឡូវខ្ញុំសុំចុចម្ដងទៀតបាទផ្កាយ1535ផ្កាយលេខទូរស័ព្ទបាទផ្កាយទៀតបាទហើយយើងដាក់លេខ60ត្រង់ជ្រូកបាទលេខកូដគឺមានប៉ុណ្ណឹងណាយើងបាញ់លុយទៅឲ្យលេខមួយទៀតមានថាបដូរលុយទៅឲ្យលេខមួយទៀតបាទអូខេអរគុណបងប្អូនវីដេអូខ្ញុំមានប៉ុណ្ណឹងណាហើយកុំភ្លេច share វីដេអូនេះមួយផងណាហើយនឹង follow channel ខ្ញុំដើម្បីទទួលបានវីដេអូបន្ថែមតទៀតណាអរគុណបងប្អូនបាទបាយបាយបាទ